លោកវរៈស្នេហ៍អាយសៀទីននាំយកអំណោយលោកឧត្តមស្នេហ៍អាយរតស្រៀងប្រគល់ជូនសាលានាយទាហានសកម្មថ្មាតពង New Strong Power Plus Power to Win នេះព្រឹកថ្ងៃទី 4 ខែមករាឆ្នាំ 2023 លោកឧត្តមស្នេហ៍អាចរតស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានចាត់ឲ្យលោកវរៈស្នេហ៍អាចសៀទីននាយសេនាធិការកងរាជអាវុធហត្ថរាជធានីភ្នំពេញដឹកនាំក្រុមការងារនាំយកថវិកាចំនួន 10 លានរៀលទឹកសុទ្ធចំនួន100កេសនិងស្រាបៀរចំនួន100កេសប្រគល់ជូនដល់សាលានាយទាហានសកម្មខ្មាត់ពងឆ្លៀតក្នុងឱកាសនោះឯឧត្តមស្នេហ៍អាចបុត្រសុភិប នាយយុសាលានាយទាហានសកម្មបានទទួលស្វាគមន៍ក្រុមការងារនិងបង្ហាញពីសកម្មភាពកម្លាំងមកពីតាមបណ្ដាលអង្គភាពសាបានផ្សេងៗក្នុងនោះក៏មានកងកម្លាំងរាជអាវុធហត្ថរាជធានីភ្នំពេញផងដែរដែលកំពុងធ្វើការវឹកហាត់ត្រៀមចូលរួមប្រកួតកីឡាកងយុទ្ធពលខេមរៈភូមិន្ទអបអសាទរទេវាបញ្ជាតិ 7មករាឆ្នាំ 2023ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី 6 ខែមករាខាងមុខនេះក្រុមអធិបតីភាពដល់ខ្ពង់ខ្ពស់ ឯកឧត្តមស្នេហ�អាចហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោក Power Plus, power to win.